Enrico Fermi 1901-1954 Enrico Fermi ជាជនជាតិអ៊ីតាលីរស់នៅក្នុងត្រកូលគ្រួសារបញ្ញវន្ត Fermi ស្រឡាញ់ការរៀនសូត្រតាំងតែពីតូចមកម្លេះកាលនៅជាសិស្សវិទ្យាល័យ Fermi បានសរសេរបទអត្ថាធិប្បាយមួយយ៉ាងឆ្នើមពីចរិតលក្ខណៈរបស់ Utopic លោកគម្រប់អាយុ21ឆ្នាំអង់រីហ្គោហ្វេមីដណ្ដើមបានតួនាទីជាបណ្ឌិតរូបវិទ្យាហើយត្រូវបានជ្រើសតាំងឲ្យធ្វើជាសាស្ត្រាចារ្យមហាវិទ្យាល័យទីក្រុងរ៉ូមឆ្នាំ1938ហ្វេមីបានទទួលរង្វាន់ Nobel ដោយសារសំណង់ច្នៃប្រឌិតដ៏មហិមាទាំងឡាយរបស់លោកលើផ្នែករូបវិទ្យានៅឆ្នាំនោះដែរអ្នកប្រាជ្ញយើងត្រូវភៀសខ្លួនទៅអាមេរិកដើម្បីគេចពីអំពើវិឆេទកម្មរបស់រដ្ឋាភិបាលហ្វាស៊ីមូសូលីនីហ្វេមីជាអ្នកដំបូងបង្អស់ដែលបានកសាងឡប្រតិកម្មបរមាណូហើយបានចាក់គ្រឹះទ្រឹស្ដីសម្រាប់វិស័យរូបវិទ្យាដែលជាទ្រឹស្ដីបើកចេញសម័យកាលបរមាណូសមាគមតស៊ូជាមួយមិត្តភ័ក្តិកាលនៅជាកូនសិស្សហ្វេមីបានរួមជាមួយមិត្តភ័ក្តិរៀបចំបង្កើតសមាគមតស៊ូរួមគ្នាជាមួយមិត្តសម្ដៅគោលបំណងជួយគ្នាទៅវិញទៅមកក្នុងការកែលម្អគុណវិបត្តិមានម្ដងនោះប្រធានរបស់សមាគមគឺរ៉ាហ្សេទីបានប្រព្រឹត្តការខុសឆ្គងថ្មីបើមានលេសដោយពាក្យថាសិទ្ធិនៃករណីលើកលែងចំពោះប្រធានសមាគមក្តីក៏ហ្វេមីនៅតែបដូផ្ដាច់អនុវត្តការថ្កោលទោសមិត្តទាំងឡាយរបស់ហ្វេមីបានពោលទៅកាន់ហ្វេមីថាបើអីចឹងសមាគមនឹងត្រូវបាត់កិត្យានុភាព Family ក៏ច្រានចោលគំនិតនេះភ្លាមទេកិត្យានុភាពរបស់សមាគមគឺស្ថិតនៅត្រង់សមាជិកគ្រប់រូបត្រូវអនុវត្តយ៉ាងម៉ឺងម៉ាត់ចំពោះរាល់បទវិន័យរាប់ទាំងប្រធានសមាគមផងដែរវិជាសាស្ត្រមួយគ្មានអនាគតឆ្នាំ1926ជាលើកដំបូងដែលមហាវិទ្យាល័យទីក្រុងរ៉ូមបានរៀបចំបញ្ចូលផ្នែករូបវិទ្យាក្នុងកម្មវិធីសិក្សាអង់រីហ្គោហ្វេមីរួមជាមួយមិត្តភ័ក្តិម្នាក់ទៀតគឺរ៉ាហ្សេទីត្រូវបានប្រគល់ភារៈឲ្យទទួលបន្ទុកផ្នែកនេះថ្មីបើបានធ្វើការឃោសនាបំផុសច្រើនយ៉ាងណាក៏ដោយក៏ផ្នែកនេះមានសិស្សតែម្នាក់គត់គឺអាម៉ង់ឌីបានមកសុំចុះឈ្មោះចូលរៀនភាគច្រើនចាត់ទុកថារូបវិទ្យាជាផ្នែកមួយដែលគ្មានអនាគតមានមតិខ្លះថែមទាំងបានស្នើសុំឲ្យរំសាយចោលផ្នែករូបវិទ្យាថ្មីថ្មោងនេះតែហ្វេមីបានការពារយ៉ាងបដិបដាច់សូមរងចាំ 2-3 ឆ្នាំទៀតសិនចាំយើងធ្វើការសន្និដ្ឋានថាតើរូបវិទ្យាវាមានអនាគតឬក៏គ្មានអនាគតដូច្នេះឆ្នាំសិក្សា 1926-1927 លោកសាស្ត្រាចារ្យទាំងពីររូបបានបង្រៀនសិស្សតែម្នាក់គត់ប៉ុន្តែ10ឆ្នាំក្រោយមកអ្នកទាំង3ក៏បានក្លាយទៅជាអ្នកប្រាជ្ញដែលបង្កើតចេញនៅនិកាយរូបវិទ្យាថ្មីមួយដែលបច្ចុប្បន្នយើងតែងនាំគ្នាហៅថានិកាយហ្វេមីទ្រឹស្ដីសាសនាថ្មីនៅពេលមុខវិជ្ជាមេកានិកត្រូវបានហ្វេមីយកមកបញ្ចូលក្នុងកម្មវិធីសិក្សានៅមហាវិទ្យាល័យរ៉ូមមានមនុស្សជាច្រើនបានជំទាស់ដែលចាត់ទុកថាមុខវិជ្ជានេះជាមុខវិជ្ជាអរូបីជាប្រភេទទ្រឹស្ដីសាសនាថ្មីតែប៉ុណ្ណោះចំណែកហ្វេមីត្រូវបានគេដាក់ឈ្មោះឲ្យដោយចំអកថាសម្ដេចសង្ឃរាជទៅវិញសម្ដេចសង្ឃរាជធុញទ្រាន់ចិត្តណាស់លោកបានខិតខំពិគ្រោះជាមួយនឹងសាស្ត្រាចារ្យមួយរូបទៀតគឺបេកស៊ិកដើម្បីរៀបចំការពិភាក្សាមួយស្ដីពីនិកាយរូបវិទ្យាទាំងពីរគាត់ធ្វើត្រាប់តាមហ្គាលីឡេដែលកាលពីដើមបានសរសេរការសន្ទនាអំពីមជ្ឈមណ្ឌលនៃផែនដីនិងការពៀពីមជ្ឈមណ្ឌលនៃព្រះអាទិត្យរូបភាពដ៏ចម្លែកនេះបានទាក់ទាញសាស្ត្រាចារ្យនិងនិស្សិតដ៏ច្រើនកកឲ្យមកស្ដាប់ក្នុងការជជែកនេះហ្វេមីបានដើរតួជាសង្ឃរាជហើយបានទេសនាយ៉ាងពិរោះទាក់ទាញចិត្តអ្នកទាំងឡាយឲ្យយល់ពីតួនាទីដ៏សំខាន់របស់មេកានិកដែលជាផ្នែកមួយរបស់វិទ្យាសាស្ត្ររូបវិទ្យាកុំធ្វើឲ្យបញ្ហាធម្មតាទៅជាស្មុគស្មាញអ្វីបើហ្វេមីជាអ្នកទ្រឹស្ដីក៏ពិតមែនក៏ប៉ុន្តែលោកក៏បានយកចិត្តទុកដាក់សំខាន់ដល់ការអនុវត្តក្នុងរាល់អត្ថបទពន្យល់និងរាល់ការជជែកដេញដោលជានិច្ចកាលលោកតែងតែរករូបភាពដ៏រស់រវើកជាក់ស្ដែងមកបញ្ជាក់លើបញ្ហាអរូបិយដែលពិបាកយល់
Fermi តែងរៀបរាប់ឲ្យនិស្សិតទាំងអស់បានដឹងពីរឿងកំ pl ែងមួយមានម្ដងនោះកាលនៅប្រទេសអ៊ីតាលីប្រពន្ធខ្ញុំមានបំណងឲ្យខ្ញុំហៅជាងមកធ្វើទ្វារមួយជាន់ទៀតដើម្បីទប់ទល់នឹងអាកាសធាតុត្រជាក់នៅបន្ទប់គេងរបស់ខ្ញុំខ្ញុំមិនជឿថារឿងនោះនាំមកនៅប្រសិទ្ធភាពឡើយខ្ញុំក៏ចាប់ផ្ដើមធ្វើការគិតគូរអំពីខ្យល់អាកាសចេញចូលនិងអំពីការធ្វើឲ្យមានតុល្យភាពកម្ដៅក្នុងបន្ទប់នេះនៅទីបំផុតខ្ញុំបានប្រកាសថាមិនត្រូវការធ្វើទ្វារថែមទៀតទេប្រពន្ធខ្ញុំក៏យល់ព្រមតាមគំនិតខ្ញុំតែក្រោយនោះមិនយូរប៉ុន្មានយើងសម្គាល់ឃើញថាបន្ទប់នៅតែត្រជាក់យ៉ាងខ្លាំងប្រពន្ធខ្ញុំមិនរវល់ដល់ការគិតគូររូបរបស់ខ្ញុំទេគេក៏ហៅជាងមកធ្វើទ្វារបន្ថែមទៀតដំឡើងទ្វារបានត្រឹមត្រូវបន្ទប់ក៏កក់ក្ដៅជាងមុនមែនអ្នកទាំងអស់គ្នានាំគ្នាសើចរួចសួរថាហេតុអ្វីបានជាមានរឿងយ៉ាងនេះហ្វែមីក៏សើចរួចឆ្លើយតបវិញថាវាមានអីណាពេលពិនិត្យឡើងវិញទើបដឹងថានៅពេលធ្វើលេខកឹតគូនោះខ្ញុំបានច្រឡំលេខ01ទៅហើយអ្នកប្រាជ្ញបានធ្វើការសន្និដ្ឋានមិនគប្បីឲ្យស្មុគស្មាញនៅបញ្ហាដ៏សាមញ្ញនេះឡើយមិនមែនសម្រាប់ធ្វើពាណិជ្ជកម្មទេបន្ទាប់ពីបានបង្កើតចេញថ្មីនៅវិធីសាស្ត្រនៃការផ្សំអង្គធាតុវិទ្យុសកម្មនានាហ្វែមីរួមជាមួយមិត្តភ័ក្តិរបស់លោកបានត្រៀមប្រកាសផ្សាយលទ្ធផលនៃការស្រាវជ្រាវមិត្តម្នាក់បានខាត់លោកឯងបានពិចារណាមកចាត់ហើយឬនៅពីព្រោះថាឯកតកម្មរបស់បងឯងអាចនាំមកនៅប្រាក់ចំណេញយ៉ាងច្រើនលើសលប់ដូច្នេះល្អបំផុតបងឯងគួរតែចោះឈ្មោះផ្ដាច់មុខលើឯកតកម្មនេះមុនពេលប្រកាសផ្សាយសិនទៅហ្វែមីក៏ឆ្លើយតបវិញយ៉ាងប្រងើយខ្ញុំយល់ថានោះជារឿងមិនចាំបាច់ចំពោះខ្ញុំទេឯកតកម្មវិទ្យាសាស្ត្រមិនមែនទុកសម្រាប់ធ្វើពាណិជ្ជកម្មឡើយជនទាំងឡាយដែលចង់ធ្វើអត្តឃាតនៅពេលដែលហ្វែមីចាប់ផ្ដើមធ្វើការដំឡើងឡប្រតិកម្មបារម៉ាណូគ្រប់កិច្ចការត្រូវបានរក្សាយ៉ាងសម្ងាត់តែអ្នកទាំងអស់សុទ្ធសឹងយល់ដោយស្រពិចស្រពិលថាលោកកំពុងចូលរួមក្នុងសំណង់មួយប្រកបដោយគ្រោះថ្នាក់ថ្ងៃមួយភរិយារបស់លោកបានសួរប្តីដោយញញើតញញើមគេបាននិយាយចចាមអារាមថាបងឯងជាមេដឹកនាំក្រុមមនុស្សធ្វើអត្តឃាតហ្វែមីក៏ធ្វើប្រងើយដូចមិនបានឮសម្ដីប្រពន្ធខ្លួននិយាយពីអ្វីទាំងអស់ប្រពន្ធក៏និយាយបន្តទៀតអូនមិនចង់ឲ្យបុព្វហេតុរបស់បងត្រូវបង់ថ្លៃខ្ពស់ពេកយ៉ាងនេះទេហ្វែមីក៏ឆ្លើយតបវិញប៉ុន្តែបើសិនពុំមែនជាបុព្វហេតុរបស់បងហើយវាជាបុព្វហេតុរបស់មនុស្សលោកទាំងមូលវិញដូច្នេះអូនឯងក៏ត្រូវតែយល់ព្រមជាមួយបងចំពោះក្នុងការបង់ថ្លៃដ៏ខ្ពស់ពេកបែបនេះដែរមែនទេ?ដុតមុនពេលអានគ្រប់កិច្ចការអនុវត្តពិសោធន៍របស់ហ្វែមីត្រូវបានរដ្ឋាភិបាលអាមេរិករក្សាទុកយ៉ាងសម្ងាត់អ្នកប្រាជ្ញយើងបង្ខំចិត្តត្រូវពួនសំងំលាក់ខ្លួនក្នុងផ្លាកឈ្មោះខ្លែងខ្លាយអេដហ្គាហ្វាកមេចំណែកបន្ទប់ពិសោធន៍របស់លោកក៏ត្រូវបានដាក់ឈ្មោះថាឡរំលាយលោហៈធាតុដែរឯកសារកត់ត្រាទាំងអស់តាំងពីក្រដាស់ព្រៀងឡើងទៅសុទ្ធសឹងត្រូវបានគេបោះត្រាសម្ងាត់ណាស់កំពូលសម្ងាត់គឺសម្ងាត់បំផុតហ្វែមីមានការធុញទ្រាន់នឹងរបៀបរបបនេះណាស់ដើម្បីបង្ហាញនៅការជំទាស់អំពីបញ្ហានោះមានម្ដងនេះលោកបានប្រគល់ឲ្យនាយទាហានសន្តិសុខនៅរបាយការណ៍មួយដែលមានចារអក្សរធំធំនៅលើក្របក្រៅសម្ងាត់បំផុតដុតភ្លាមមុនពេលអានសំឡេងផ្ទុះនៅឯណាថ្ងៃធ្វើការពិសោធន៍សាក់លបងឲ្យផ្ទុះបារម៉ាណូជាលើកដំបូងបងអស់គឺជាថ្ងៃគួរឲ្យចងចាំនៅក្នុងប្រវត្តិសាស្ត្រវិទ្យាសាស្ត្រអ្នកប្រាជ្ញនានាដែលចូលរួមក្នុងសំណង់ស្រាវជ្រាវសុទ្ធសឹងមកជួបជុំគ្នានៅកន្លែងមួយមិនឆ្ងាយប៉ុន្មានពីកន្លែងពិសោធន៍ដើម្បីរងចាំពេលវេលាដ៏មហិមានោះដែលឡាយហ្វែមីអង្គុយតែម្នាក់ឯងនៅក្នុងបន្ទប់ធ្វើការនៅពេលដែលសំឡេងផ្ទុះលាន់ឮសូរខ្ទរខ្ទារឡើងធ្វើឲ្យរញ្ជួយអស់ទាំងផ្ទះសហការីម្នាក់របស់លោកក៏បានរត់ចូលមកក្នុងដោយទឹកមុខសោមនស្សរីករាយលោកសាស្ត្រាចារ្យមានលឺស្នូសំឡេងផ្ទុះទេហ្វែមីក៏បានភ្ញាក់ខ្លួនស្រឡាំងកាំងពិតឬមានសំឡេងផ្ទុះឬ
តាមពិតអ្នកប្រាជ្ញកំពុងជក់ចិត្តដិតអារម្មណ៍ក្នុងការគិតគូរពីការចេះអធិពលរបស់រលកវិទ្យុសកម្មនៅពេលកើតមានការផ្ទុះឡើងប្រការនោះហើយដែលជាហេតុបណ្ដាលឲ្យលោកមិនលឺស្នូសំឡេងផ្ទុះនោះ។